រាជមេធាវីមត្រីរុស្ស៊ីព្រមានថាល្បែងសង្គ្រាមអ៊ុយក្រែនអាចបង្កជម្លោះគ្រោះថ្នាក់រវាងមហាអំណាចនុយក្លេអ៊ីរថ្លែងក្នុងកិច្ចពិភាក្សាស្តីពីសន្តិសុខយោធានិងការគ្រប់គ្រងអាវុធនៅទីក្រុងរីយ៉ែននៃប្រទេសអូទ្រីសលោកកុនស្តាន់ទីនហ្គារីឡូប្រធានគណៈប្រតិភូរុស្ស៊ីបានព្រមានថាការដកខ្លួនរបស់លោកខាងលិចចេញពីកិច្ចព្រមព្រៀងគ្រប់គ្រងសភាវុធនិងការលែងល្បែងសង្គ្រាមចង់ឲ្យរុស្ស៊ីបរាជ័យនៅអ៊ុយក្រែនអាចបង្កឲ្យមានជម្លោះដ៏គ្រោះថ្នាក់រវាងមហាអំណាចនុយក្លេអ៊ីរតាមការចុះផ្សាយរបស់ Sputnik កាលពីថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024អ្នកការទូតរុស្ស៊ីរូបនេះលើកឡើងថាអ្នកអាចសង្កេតឃើញនៅថ្ងៃច័ន្ទនេះថាព្រោះតែកាន់ជើងអ៊ុយក្រែនសម្ព័ន្ធមិត្តឆ្លងមហាអំណាចអាត្លង់តិកកំពុងធ្លាក់ចូលទៅក្នុងរណ្ដៅនៃការប្រឈមមុខដាក់គ្នាជាមួយរុស្ស៊ីហើយពួកគេបំភ្លឺចោលឯកសារទាំងអស់ដែលអនុម័តនៅក្នុងវេទិកាស្ដីពីការគ្រប់គ្រងអាវុធនិងការកសាងទំនុកចិត្តពួកគេចង់ឲ្យយើងបរាជ័យហើយទាំងអស់នេះនឹងនាំមកនូវហានិភ័យនៃការប៉ះទង្គិចគ្នាដោយផ្ទាល់តែម្ដងរវាងមហាអំណាចនុយក្លេអ៊ីរជាមួយនឹងផលវិបាកដែលមិនអាចទីទុកជាមុនបានទោះបីជាយ៉ាងណាក៏ដោយនេះមិនមែនជារឿងថ្មីទេដែលទីក្រុងមូស្គូប្រមានពីការផ្ទុះចំនួនជាមួយលោកខាងលិចជាស្ដែងការពីខែមិថុនាអនុប្រធានក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីលោកឌីមីទ្រីវិចមេដេវក៏បានបង្ហាញកត្តាពីយ៉ាងផងដែរដែលរុស្ស៊ីអាចប្រកាសសង្គ្រាមជាមួយលោកខាងលិចនោះគឺបើសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តដាក់ទណ្ឌកម្មនិងកំណត់គោលដៅលើទ្រព្យសម្បត្តិរបស់រុស្ស៊ីកាលពីខែឧសភាបរិសដដែលនេះក៏គំរាមផ្ទុះសង្គ្រាមលោកលើកទី3ផងដែរប្រសិនបើសហរដ្ឋអាមេរិកហ៊ានវាយប្រហារចំគោលដៅរុស្ស៊ីណាមួយនៅក្នុងប្រទេសអ៊ុយក្រែនមិនត្រឹមតែប៉ុណ្ណឹងកាលពីឆ្នាំមុនអតីតប្រធានាធិបតីរុស្ស៊ីរូបនេះក៏បានគំរាមដែរថាប្រចាំប្រទេសកំពុងជំរុញពិភពលោកឲ្យខិតទៅជិតចំនួនសកលដែលមិនធ្លាប់ឃើញសោះចាប់តាំងពីសង្គ្រាមលោកលើកទី2មកដោយសារការផ្គត់ផ្គង់អាវុធធុនធ្ងន់ដល់អ៊ុយក្រែនប្រជាមិត្តជាទីមេត្រី NATO ថាប្រព័ន្ធខែលការពារមីស៊ីលប៉ាឡេស្ទីនត្រូវបានបំពាក់រួចហើយនៅប៉ូឡូញបកសម្ព័ន្ធយោធាលោកខាងលិចបានប្រកាសកាលពីថ្ងៃពុធសប្តាហ៍នេះថាប្រព័ន្ធការពារដែនអាកាសថ្មីមួយរបស់សហរដ្ឋអាមេរិកនៅឯភាគខាងជើងនៃប្រទេសប៉ូឡូញដែលបំពាក់ដើម្បីតាមដានស្ទាក់ចាប់ការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីននិងជាផ្នែកមួយនៃបេសកកម្មរបស់អង្គការ NATO នោះគឺបានរៀបចំរួចរាល់អស់ហើយនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃប្រហោះទី11ខែកក្កដាឆ្នាំ2024ប្រព័ន្ធខែលការពារមីស៊ីលប៉ាឡេស្ទីន Aegis Azov ត្រូវបានដាក់នៅទីក្រុង Rizhigovo ភាគខាងជើងនៃប្រទេសប៉ូឡូញហើយមានសមត្ថភាពស្ទាក់ចាប់មីស៊ីលផ្លោងរយៈចម្ងាយខ្លីទៅមជ្ឈមបើតាមប្រមុខនៃអង្គការ NATO លោក Jens Stoltenberg ការត្រៀមខ្លួនជាមូលដ្ឋាននេះគឺជាជំហានដ៏សំខាន់មួយសម្រាប់វិស័យសន្តិសុខឆ្លងអាត្លង់តិកចំពោះមុខការគម្រាមកំហែងកាន់តែខ្លាំងលោក Stoltenberg បានគូបញ្ជាក់ថាក្នុងនាមជាសម្ព័ន្ធមិត្តផ្នែកការពាជាតិយើងមិនអាចប្រងើយកន្តើយបានទេការការពារពីការវាយប្រហារដោយមីស៊ីលគឺជាធាតុសំខាន់ក្នុងភារកិច្ចស្នូលរបស់អង្គការ NATO ក្នុងវិស័យការពារជាតិជាការកត់សម្គាល់មីស៊ីលប៉ាឡេស្ទីនត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយទាំងក្នុងសង្គ្រាមនៅអ៊ុយក្រែននិងតំបន់មជ្ឈមបូព៌ាគូបញ្ជាក់ថាការប្រកាសរបស់លោក Stoltenberg ធ្វើឡើងនៅក្រៅកិច្ចប្រជុំកំពូល NATO ក្នុងទីក្រុង Washington ក្រៅពីប៉ូឡូញប្រព័ន្ធខែលការពារមីស៊ីល Aegis Azov ទី2ក៏ត្រូវបានតម្លើងនៅក្នុងប្រទេសរូម៉ានីរួមជាមួយនាវាពិឃាតរបស់កងទ័ពជើងទឹកអាមេរិកនៅកំពង់ផែ Rota របស់អេស្ប៉ាញនិង Radar ចាប់សញ្ញានៅទីក្រុង Gorizic របស់ទូគីផងដែរព្រះរាជមេធាវីមត្រីវិមានកំឡុងថាខ្លួនកំពុងបង្កើតតំបន់សន្តិភាពក្នុងតំបន់ខាងគីវរបស់អ៊ុយក្រែនប៉ុន្តែត្រូវការពេល
រុស្ស៊ីបានប្រកាសនៅថ្ងៃពុធនេះថាកងទ័ពរបស់ខ្លួនកំពុងបន្តការងារដើម្បីបង្កើតតំបន់សន្តិភាពនៅក្នុងតំបន់ខាគីវរបស់អ៊ុយក្រែនប៉ុន្តែដំណើរការនេះត្រូវការពេលវេលានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី10ខែកក្កដាឆ្នាំ2024លោកប្រធានាធិបតី Vladimir Putin បាននិយាយកាលពីខែឧសភាថារុស្ស៊ីកំពុងបង្កើតតំបន់សន្តិភាពមួយដើម្បីការពារតំបន់ព្រំដែនរបស់ខ្លួនជាពិសេសតំបន់ Belgorod ដែលនៅជាប់នឹងទីក្រុងខាគីវពីការវាយប្រហាររបស់អ៊ុយក្រែនអ្នកនាំពាក្យវិមានក្រុមឡាំងលោកទីមីត្រីប៉េស្កូវបានប្រាប់អ្នកសារព័ត៌មាននៅពេលសួរថាតើរយៈពេលប៉ុន្មានទើបរុស្ស៊ីអាចធានាសុវត្ថិភាពសម្រាប់តំបន់ Belgorod ថាជាការពិតណាការសម្រេចចិត្តនេះត្រូវការពេលវេលាហើយការងារក្នុងទិសដៅនេះកំពុងដំណើរការនៅព្រឹកថ្ងៃពុធនេះលោកវីយ៉ាឆេសឡាវក្លាតកូអភិបាលតំបន់ Belgorod បាននិយាយថាមនុស្សម្នាក់បានស្លាប់និង7នាក់ទៀតបានរងរបួសក្នុងការបាញ់ផ្លោងរបស់អ៊ុយក្រែនលើទីក្រុង Zibigino ជាប់ព្រំដែនរុស្ស៊ីយោងតាមលោកក្លាតកូអគារលំនៅឋានច្រើនជាន់ចំនួន3សម្ភារៈពាណិជ្ជកម្មមួយចំនួនសហគ្រាសឧស្សាហកម្ម1និងយានយន្តចំនួន20គ្រឿងត្រូវបានខូចខាតក្នុងហេតុការណ៍នោះទីក្រុង Zibigino និងតំបន់ Belgorod ទាំងមូលដ្ឋានត្រូវបានវាយប្រហារជាញឹកញាប់ដោយគ្រាប់ផ្លោងនិងយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនក្នុងដំណើរការសង្គ្រាមដែលឥឡូវនេះចូលដល់ឆ្នាំទី3ប្រជាមេជាទីមន្ត្រីរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនអំពាវនាវដល់ពលរដ្ឋរបស់ខ្លួននៅអឺរ៉ុបចូលរួមក្នុងកងពលការពារអ៊ុយក្រែនរដ្ឋមន្ត្រីការពារជាតិលោករ៉ូស្ទីមយូម៉ារ៉ូបានអំពាវនាវដល់ជនជាតិអ៊ុយក្រែននៅទូទាំងអឺរ៉ុបឲ្យចូលរួមបម្រើក្នុងកងពលការពារអ៊ុយក្រែនដែលមានមូលដ្ឋាននៅប្រទេសប៉ូឡូញដោយពលរនីថាវាគឺជាជំហានដ៏សំខាន់មួយនៃការកែលម្អការត្រៀមលក្ខណៈប្រយុទ្ធប្រឆាំងទៅនឹងសង្គ្រាមរបស់រុស្ស៊ីជាមួយនឹងជំនួយរបស់លោកខាងឡែកនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024ការបង្កើតកងពលការពារអ៊ុយក្រែនគឺជាផ្នែកមួយនៃកិច្ចព្រមព្រៀងសន្តិសុខជាមួយប៉ូឡូញដែលហាក់ដូចជាមធ្យោបាយមួយដើម្បីបង្កើនចំនួនយោធាប្រឆាំងកងកម្លាំងរុស្ស៊ីហើយត្រូវបានប្រកាសដោយលោកប្រធានាធិបតីវ៉ូឡូឌីមីសេឡែនស្គីកាលពីដើមសប្តាហ៍នេះនៅទីក្រុងវ៉ាសូវីលោកយូម៉ារ៉ូនិយាយថាផែនការនេះនឹងផ្តល់ឲ្យទាហានអ៊ុយក្រែននូវសមត្ថភាពប្រើប្រាស់អាវុធដែលអាចរកបានពីដៃគូលោកខាងលិចផងដែរគូបញ្ជាក់ថាអ៊ុយក្រែនរៀបចំផែនការជាច្រើនដើម្បីរក្សានិងបង្កើនចំនួននៃបុគ្គលិកក្នុងជួរកងកម្លាំងប្រដាប់អាវុធរបស់ខ្លួនរួមទាំងការអនុម័តច្បាប់ស្ដីពីការចល័តទ័ពកាលពីខែមេសាដែលនឹងកាត់បន្ថយអាយុអ្នកចូលបម្រើកងទ័ពពីអាយុ27ឆ្នាំមកត្រឹម25ឆ្នាំប្រជាមេជាទីមន្ត្រីចិនបញ្ជូនយន្តហោះយោធា66គ្រឿងហោះឆ្វែលជុំវិញកោះតៃវ៉ាន់ក្រសួងការបរទេសតៃវ៉ាន់នៅថ្ងៃប្រហោះទី11ខែកក្កដានេះបានរាយការណ៍ថាយន្តហោះយុធាចិន66គ្រឿងបានធ្វើសកម្មភាពហោះហើរនៅជុំវិញកោះតៃវ៉ាន់ក្នុងរយៈពេល24ម៉ោងចុងក្រោយនេះពលគឺជាកំណត់ត្រាខ្ពស់បំផុតមួយក្នុងឆ្នាំ2024នេះនេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ការរាយការណ៍ពីវត្តមានយន្តហោះយុធាចិនកើតមានឡើងតែមួយថ្ងៃប៉ុណ្ណោះបន្ទាប់ពីទីក្រុងតៃប៉ៃប្រទេសឃើញយន្តហោះយុធាចិននៅជុំវិញដែនកោះរបស់ខ្លួនដោយហោះតំរងឆ្ពោះទៅកាន់តំបន់ Pacific ខាងលិចដើម្បីចូលរួមសមយុទ្ធយោធាជាមួយនាវាផ្ទុកយន្តហោះចម្បាំងចិន Zhandong ក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនក្រសួងការបរទេសតៃវ៉ាន់បានគូបញ្ជាក់បន្ថែមដូចនេះថាយន្តហោះយោធាចិន66គ្រឿងនិងនាវាចម្បាំង6គ្រឿងបានធ្វើប្រតិបត្តិការនៅជុំវិញកោះតៃវ៉ាន់ក្នុងរយៈពេល24ម៉ោងគិតត្រឹមម៉ោង6ព្រឹកថ្ងៃប្រហ័សនេះ
ក្រសួងឲ្យដឹងដែរថាក្នុងចំណោមយន្តហោះទាំងនោះមាន56គ្រឿងបានហោះឆ្លងកាត់ខ្សែបន្ទាត់កណ្ដាលច្រកសមុទ្រតៃវ៉ាន់ហើយយោធាតៃវ៉ាន់កំពុងតាមដានយ៉ាងយកចិត្តទុកដាក់ក៏ដូចជាធ្វើការឆ្លើយតបក្នុងករណីចាំបាច់គូបញ្ជាក់ថាកាលពីខែឧសភាកន្លងទៅតៃវ៉ាន់បានរាយការណ៍ពីយន្តហោះយោធាចិន62គ្រឿងនិងនាវាចម្បាំង27គ្រឿងធ្វើដំណើរនៅជុំវិញកោះតៃវ៉ាន់អំឡុងទីក្រុងប៉េកាំងបើកធ្វើសមយុទ្ធយោធាឡំពុតកោះមួយនេះដើម្បីសម្ដែងការប្រឆាំងទៅនឹងការឡើងស្បុតកាន់តំណែងជាមេដឹកនាំតៃវ៉ាន់ថ្មីរបស់លោកលៃឈៀងតេដែលចាត់ចាត់ទុកថាជាជនផ្ដាច់ខ្លួនដល់គ្រោះថ្នាក់ប្រិយមិត្តជាទីមេត្រីតេតងទៅនឹងព័ត៌មាននេះក៏ត្រូវបានបញ្ចប់តែមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសក្រែងលោកមានពាក្យបិទលឺលោះខ្វះខាតដោយប្រការណាមួយសូមប្រិយមិត្តអធិស្ឋានហើយក៏សូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណនិងសូមជម្រាបលា